កោផៃលើ4តម្លៃស្មើប៉ុណ្ណាឬពេលលើ2តន្ត្រីតទៀតសិនហើយលើ3តម្លៃស្មើនឹងប៉ុន្មានឬបាយលើ2តន្ត្រីកោផៃលើ2តម្លៃស្មើប៉ុន្មានសូមតន្ត្រីតែសិនសូនតម្លៃស្មើប្រមាណស្មើ1អត់ត្រូវទេទៅក្រោយកោសូនតម្លៃស្មើប្រមាណស្មើសូនអត់ត្រូវទេទៅក្រោយសិនផៃតម្លៃស្មើប្រមាណសិនផៃតើស្អីដែរដក1អត់ត្រូវទេទីក្រោយសិនផៃលើ6តម្លៃស្មើប៉ុន្មានមួយពីពីត្រឹមត្រូវទៅកោស3ផៃលើ4តម្លៃស្មើប៉ុន្មានដល់ឬ2លើ2ត្រឹមត្រូវស
sin 2 thái lỡ 7 đồng lấy sma phần màn rưu bay lục bì trăm trai sin 5 pi / 6 តម្លៃស្មើប្រមាណដល់ឬ3ឬ2អត់ត្រូវទេទាំងឡាយចុះកោ4 pi / 3តម្លៃស្មើប្រមាណ